អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្បែកសខ្ចីដោយទឹកដោះគោក្នុងរយៈពេលតែ3ថ្ងៃប៉ុណ្ណោះវាមិនត្រឹមតែជួយធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាប៉ុណ្ណោះទេតែថែមទាំងជួយធ្វើឲ្យក្លៀកសនិងបំបត្តិក្លិនក្លៀកបានយ៉ាងឆាប់រហ័សវានឹងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងភ្លឺជាងមុនតាំងពីការប្រើប្រាស់លើកដំបូងប្រើបានទាំងបរោះនិងនារីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1ម្សៅកាហ្វេទី2វីតាមីន C ទី3ម្សៅសូដាឬ baking soda ទី4ម្សៅតែបៃតងឬម្សៅតែខ្មៅទី5ក្រូចឆ្មាដំបូងបងប្អូនត្រូវយកវីតាមីន C ចំនួន5គ្រាប់រួចហើយបុកឲ្យម៉ត់បន្ទាប់មកដាក់ម្សៅកាហ្វេចំនួន1ស្លាបព្រាបាយរួចហើយដាក់ម្សៅតែបៃតងឬម្សៅតែខ្មៅចំនួន1ស្លាបព្រាបាយបន្ទាប់មកទៀតដាក់ម្សៅសូដាចំនួន1ស្លាបព្រាបាយការលាយគ្រឿងផ្សំទាំងនេះបញ្ចូលគ្នានឹងជួយឲ្យស្បែករបស់បងប្អូនមានសម្បុរស្រស់ថ្លាជាងមុននិងបំបត្តិកន្លែងដែលខ្មៅខ្លាំងចេញពីស្បែករបស់បងប្អូនចុងក្រោយដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបញ្ចូលគ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សំខាន់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីសូមម៉ាស្សាថ្នមៗនៅពេលលាងសម្អាតទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដោតសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសភ្លឺថ្លាបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ